សំណួរទី2គឺសំណួររបស់យុវសិស្សរតនាសួរថាយើងឃើញគេធ្វើខុសហើយយើងមានចេតនាចង់ប្រាប់គេចង់កែប្រែគេតើមានវិធីសាស្ត្របែបណាយើងប្រាប់គេហើយកុំឲ្យគេខឹងវិធីសាស្ត្រវាចេះតែមានហើយណាបងអូនប៉ុន្តែរឿងខឹងមិនខឹងនឹងវាអាស្រ័យទៅលើអ្នកនោះទៀតហើយនឹងការប៉ិនប្រសប់របស់យើងតាមពិតល្អហើយបងអូនមានចេតនាទាំងពីរនឹងល្អទី1ឃើញគេខុសហើយយើងចង់ប្រាប់គេហើយមិនចង់ឲ្យគេខឹងទៀតចេតនាបែបហ្នឹងគឺជាចេតនាល្អគឺយើងមិនមែនគ្រាន់តែថាឃើញគេខុសស្ដីមងមងម៉ាងម៉ាងនោះទេវិធីសាស្ត្រមានច្រើនហើយតាមកម្រិតអាត្មានិយាយទៅក៏វាមិនអស់រឿងដែរសំខាន់គឺបងអូនយល់ដឹងច្រើនហើយស្ទាបស្ទង់ចិត្តឬក៏អធិស្ឋានរបស់បុគ្គលនោះយើងឃើញគេធ្វើខុសហើយយើងចេះអាណិតនោះគឺអាចនិយាយបានថាបងអូនជាមនុស្សល្អមនុស្សខ្លះឃើញគេធ្វើខុសហើយញោមញីគេស្ដីបន្ទោសលើកតម្កើងខ្លួនឯងតែដែលបងអូនមានចេតនាតែចង់ប្រាប់គេហើយមិនមែនប្រាប់តែឌីលគេទេគឺប្រាប់មិនហើយកុំឲ្យគេខឹងទៀតមានន័យថាបងអូនគិតកោតក្រែងដល់ចិត្តគេទៀតបងអូនផ្ដើមជាមនុស្សល្អដោយមានចិត្តយ៉ាងនេះពីព្រោះមនុស្សភាគច្រើនឃើញគេធ្វើខុសហើយមានតែខឹងឬក៏មើលងាយគេបន្តបង្អាប់គេដោយប្រការផ្សេងៗការមើលទោសប្រពុតមិនមែនថាមិនឲ្យមើលទេប៉ុន្តែបើមើលដោយសេចក្តីចង្អៀតចង្អល់ដោយការញោមញីព្រះអង្គថាគឺជាបុគ្គលពាលណានៅក្នុងកម្លាំង8យ៉ាងនោះព្រះអង្គសម្ដែងថាបណ្ឌិតមានការមិនសម្លឹងទោសអ្នកដទៃនឹងជាកម្លាំងរីឯបុគ្គលពាលសម្លឹងអ្នកដទៃតែផ្លូវអាក្រក់សម្លឹងទោសអ្នកដទៃនឹងជាកម្លាំងរបស់បុគ្គលពាលទេមិនមែនថាប្រកែមើលទោសគេនឹងបណ្ឌិតទេណាប៉ុនបណ្ឌិតលោកមើលដែរប៉ុនមើលដូចមើលទោសសើមើលមនុស្សទាំងឡាយដែលមានកំហុសនឹងរកវិធីសាស្ត្រយ៉ាងណាដើម្បីជួយគេណាហ្នឹងការសម្លឹងរបស់បណ្ឌិតប៉ុន្តែបណ្ឌិតជាកម្លាំងពីក្នុងមកហ្នឹងគឺមើលសម្លឹងទោសខ្លួនឯងអញ្ចឹងបានអង្គរបស់បណ្ឌិតមាន4ហ្នឹងដំបូងគឺអត្តសុទ្ធិអត្តសុទ្ធិហ្នឹងធ្វើខ្លួនឯងឲ្យបរិសុទ្ធសិនហើយដល់រួចពីនោះបានបរសុទ្ធិទើបណែនាំអ្នកដទៃគឺមិនមែនសំខាន់មើលគេទេសំខាន់គឺមើលខ្លួនយើងសិនហើយជាមួយគ្នានោះមានសង្ឃៈវត្ថុចេះសង្គ្រោះយើងនិយាយគេបានវាទល់តែយើងមានឧបការៈលើគេឬក៏មានសេចក្តីល្អអ្វីមួយយ៉ាងឲ្យគេមើលឃើញអញ្ចឹងបានព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គទៅទូលមានទៅអប់រំទៅកែប្រែមនុស្សហ្នឹងព្រះអង្គខ្លួនឯងត្រូវតែល្អល្អទាំងអីល្អទាំងបតីសឹកសត្រូវគឺកិលេសហើយនៅមានល្អដោយកាយប្រយោគវិច័យប្រយោគទៀតមិនមែនយកពាក្យអាក្រក់អាក្រក់ហ្នឹងយកទៅប្រើទេពាក្យដោតពាក្យចុចពាក្យផ្ទន់នេះហ្នឹងព្រះអង្គយកអត់យកទៅប្រើទេពីព្រោះអីពីព្រោះថាកាលណាយើងធ្វើឲ្យមនុស្សខឹងយើងហើយគឺយើងពិបាកនិយាយហ่ะដូចជាយើងចង់ឲ្យមនុស្សល្ងងម្នាក់រៀនសូត្រឲ្យចេះដឹងអញ្ចឹងវាយើងចេះអាល្ងងអាល្ងឹតទាំងថ្ងៃអីអញ្ចឹងណាយើងថាអញ្ចឹងត្រូវតែពាក្យហ្នឹងប៉ុនពាក្យវាក៏រស់ហងរើយអញ្ចឹងទៅមនុស្សទទួលពាក្យយើងទៅបានតែការខឹងក្រោធអញ្ចឹងបានជាការព្យាបាលមនុស្សដែលធ្វើខុសឬក៏ល្ងងហ្នឹងត្រូវធ្វើប្រើវិធីសាស្ត្រតិចហ្នឹងបើមនុស្សគេចេះដឹងដូចគ្នាមិនបាច់តិចមែនទេប៉ុន្តែមនុស្សល្ងងដែលមិនដឹងអីហ្នឹងវាទល់តែប្រើវិធីយ៉ាងណាឲ្យអស់សមត្ថភាពរបស់យើងទៀតដូចពេតអញ្ចឹងណាតាមពិតពេតគាត់មិនមែនចង់ឲ្យឈឺប៉ុន្តែរឿងខ្លះជាឈឺមិនរួចអញ្ចឹងបានមជុលចាក់ថ្នាំនឹងគេធ្វើយ៉ាងណាពីធំទៅតូចហើយវិធីចាក់នឹងធ្វើយ៉ាងណាកុំឲ្យវាឈឺឃើញទេជួនកាលចាក់តាគៀនឹងគេគោះគោះគោះទៀះបាច់អត់ទាំងដឹងថាមជុលចូលផងមិនមែនថាអឺត្រូវចាក់ឲ្យឈឺឈឺទៅអញ្ចាក់ឲ្យជាតាឯងជាហីទៅមិនមែនអញ្ចឹងទេគឺត្រូវប្រើវិធីសាស្ត្រឲ្យអស់ធ្វើយ៉ាងណាឲ្យការឈឺនឹងវាកាត់បន្ថយប៉ុន្តែក្នុងករណីខ្លះវាឈឺវាមិនអស់ឈឺទេប៉ុន្តែប្រើអស់ហើយសមត្ថភាពយើងអត់បានចង់ឲ្យអ្នកជំងឺនឹងឈឺទេដូចយើងពយល់មនុស្សអញ្ចឹងមិនទៅដល់វ័យផាំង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 ហើយដល់ឲ្យ
hay say say tới anh miền trong bàn ấy bây giờ hay sẽ đạp hay tới phần nắng mình cột còn tê phần nắng mình cột còn tê dương mình trong bàn ấy bây giờ đương là o mũi có phần tay sầm đầy và còn đầy mệt ta nó anh đang bây giờ đương mũi tiệt dương mình đời xa thì dương ở trong bàn ấy bị kế tự dương giấy say còn giấy tới hồi thật trớ em cột còn tê để về đang mình thầm tạo chi anh chào chia đó này cứ trâu miền quân thua cụ về tiệt nông cà mở nữa chẳng vừa chỉ đường lủng bạ vốn nông cà cài prai mà nô trâu tè bây giờ khơi thật cái khó chẳng dân trâu vô thật thật sự đầy lỗ nó cứ chia vậy hay dân ban thuê nợ vì nợ trâu đa tu chia tu giang sầm ẹp kế tiệt đối với sa ma sam put và ông sam đại tha bồ tát ập rung kê dạng na tuôn miên kê dạng na cọp bảy thuật luận ai dạng lục sân tư với mình lục bạ và ông thành dạng na bồ tát ập rung kê dạng na prap kê dạng na luận ai cứu thôi dạng đó hỏi bàn sân tư với mình lục bạ cầu những ban ở đặc thái lục bình châu lục bình thái tham mấy tớ ban mình lục bạ cầu cứ tha với mình miên bịa chia ra từ lọt màu vinh ai vừa dân khoản bá mấy công thừa tớ này ba nền chỉ nâng bịa nâng quy mến từ lọp ở vịnh tề chẳng tìm mũi ắt tạ sật thị rồi tới ban para sật thị cái này vấn đề nó không nuốt miên song cả hạ vật thọ tiệt dân vô trong vô cũng nên là o rồi bỏ dân tập rạp kế mình khó bị dân vô chùm này đó là o từ sầm rạp nẹt để sợi liền vấn đề chỉ mũi khi nên nó có trao vào bịa sầm đây là o đấy nè bồn o mày tia dân miền bài dân miền trong ban ấy bị nẹt nông thế vấn đề của dân trâu prao bịa nam mô ôn mạng bị xa bài mà nhằm bài ấy chẳng thức bịa bởi rùa hay thuật đó nè bởi khá liên chả chả rõm đâu vậy anh đăng hành tục nâng anh đăng khá liên ọt tư khá liên bản nà có liềm mà rùi nhé bịa xâm đây dân trâu bản nà cả đôi vấn đề với dân khoa vị thi xa nông ca bằng hồ nâu cầm đất bỏ dân tư ôi bị sưu tử chìa dân rùm nâu bị sưu tử chìa kế bỏ bạ tử tù vì vậy, nó không lâu cứ về miền mà nó hình chẳng, mà nó là ngôn, mà nó ọt chê. Chẳng hãy bàn chìa chìa ọc cả, chìa bê về lìa xa mẹp nẹ chê nóng prap. Nâng đôi chàng dễ chẳng thà ấy, miền là xa sọt, đôi xâm bốt, bọt bị cà. Prà chả xa khá đôi xâm bớ, bằng xâm bàn. Miền là xa sọt nâng dương miền nâng lùm o rồi bọt nẹ miền nâng trăng để miền xong cả hạ thô. À nó cửa, chôn cây cỏ. Hay đòi dân miền hay dân tự chỉ mờ nghe mờ thao mà nữa cũng sọt tu được quất anh đang ai cứ chỉ phê bạc cỡ rồi bỏ nè miền nước miền tây sầm bát thuần thiên vân khmer pina sơn la nhọ bàn bàn chèp tè mà đón cái bon tiệt phong đôi chợ đình tức sầm một chăng miền của cốt vân ở rồi chạy bật sợi nè nè mình nè bàn nè khác cái ở sâu miền ấy đấy vẫn là thà tục tiếng miền thực tại thực ấy phật vẫn là miền của cô anh đặt bàn ấy tịch tục tiếng chẳng bàn khăn can có thà liền mà mê thống cùng bương còn cặp nẹ miền cầm nành cái đắp cùng bương tài cỏ thế nữa còn ta bị cặp ấy liền rằng mày có về một chỗ này nè miền cầm nành cái đạp nước miền đang khéo bên khnông vừa là ham ăn miền chạy chuẩn bị đòi nè đặt tì đòi hai miền nó ngoạp tới chọc ấy tạo sầm bát cái chạy cái này à bên nè miền nó bò đặt tì này nó bò miền bên tè cái thuê donation cái thuê xây xây cái trâu mà nữa tương lai nước ở lực cứ đời xa ta cái chạy chuẩn bị tiền nè nó ngớ lầm o rồi bò nè miền ai bên tham miền là mình nè ai tê hư ham mà nè ai nó tuần nãy cái tè deal tiền đôi sầm bột bọt bị cào hay cà na miền hay mình che đã xa mà được sọt tế được đa sạt chẳng vì pro dân miền trọc sầm bản hay nhiệt sờ lạnh nước nhiệt trung bình nước đại diện này cầm sọt ọt liền này nước đôi sầm bột đây một tạ tài cài rồi bỏ dân ngồi từ là o chẳng hay dân miền nó miền là mình này ai anh tới ọt che chạy đầm lầy tới được đa sạt chẳng miền được luôn đó vì ở miền sầm bột ở miền ấy sầm đạp tạ tay vì ở là o nè miền đất xa sát đôi sầm bột bọt bị cào prai cho đất xa khâu để thắp prai nó cứ kêu sầm đẹp ơi dương chui mơ nè là nguồn chui mơ nè ấy nắng hơi
ដំណ័យរបស់អ្នកប្រាជ្ញហ្នឹងគឺត្រង់តែចែកចំណេះដឹងទៅដល់អ្នកដែលល្ងងនឹងឯងហើយបើយើងឃើញគ្នាល្ងងជេរគ្នាសតើអាល្ងងអីអញ្ចឹងយើងតម្លៃអ្នកប្រាជ្ញមកពីណាកុំតែមានអ្នកល្ងងស្មានគេហៅយើងអ្នកប្រាជ្ញគឺសម្រាប់យើងអនុគ្រោះនឹងឯងអញ្ចឹងមិនមែនត្រឹមតែចេះទេមិនមែនត្រឹមតែនិយាយត្រូវទេត្រូវមានចិត្តមេត្តាអនុគ្រោះទៀតការប្រើមនុស្សក៏ដូចគ្នាអញ្ចឹងប្រើមនុស្សអញ្ចឹងបានជំទាវម្នាក់គាត់និយាយគាត់ថាប្តីគាត់ប្រើមនុស្សម្នាក់ហ្នឹងទៅទិញអីទិញវាមិនបានប្តីគាត់ខឹងគាត់ថាទេមិនមែនមកពីមនុស្សល្ងងនោះទេមកពីយើងល្ងងក្នុងការប្រើមនុស្សយើងប្រើមនុស្សល្ងងដូចប្រើមនុស្សចេះប្រើមនុស្សល្ងងផ្សេងអញ្ចឹងគឺមនុស្សគឺត្រូវការស្គាល់នៅកម្រិតរបស់មនុស្សក្នុងការប្រើអីជាដើមហ្នឹងត្រូវប៉ិនប្រសប់ទៀតដោយសំពើនៅសំប៉ាហ្នឹងម៉េចសំពើហ្នឹងវាធំអាសំប៉ាហ្នឹងអាទូកតូចតូចនៅលើសំពើហ្នឹងសំពើហ្នឹងមិនមែនចេះតែចូលទៅតាមច្រករហកគ្រប់ទាំងអស់បានទេមិនអាចទេចូលទៅសមុទ្រចូលទៅក្បែរច្រាំងហ្នឹងមិនអាចទៅដល់គោកតែម្ដងទេវាត្រូវជាសំប៉ានតូចតូចហ្នឹងចុះទៅដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គជាកំពូលអ្នកប្រាជ្ញដើម្បីបានព្រះធម៌ហ្នឹងជ្រួតជ្រាបទៅដល់មនុស្សទាំងឡាយអញ្ចឹងត្រូវពឹងសម្បានហើយស្អីទៅសម្បានគឺសាវករបស់ព្រះអង្គហ្នឹងព្រះអង្គត្រូវចែកចាយចំណេះដឹងរបស់ព្រះអង្គហើយបានសាវកហ្នឹងឃើញទេភាសាទី1ត្រូវទៅផ្សព្វផ្សាយពធតាមច្រកលហោផ្សេងផ្សេងហើយព្រះអង្គម្នាក់ឯងដើរទៅមិនគ្រប់កន្លែងចង់និយាយថាការចែកចាយចំណេះរបស់អ្នកប្រាជ្ញហ្នឹងមិនមែនតែម្នាក់ឯងទេគឺត្រូវតែមានគ្នាហើយដើម្បីមានគ្នាវាទល់តែមានការចែកចំណេះដឹងអ្នកដែលនៅជុំវិញខ្លួនហ្នឹងអ្នកដែលនៅជុំវិញខ្លួនហ្នឹងបានយល់ដឹងអំពីអធិស្ឋានយើងចេះដឹងនៅចំណេះដឹងដែលយើងចែកឲ្យហ្នឹងជួយមកជួយដូចសាវកទាំងឡាយចូលមកហ្នឹងជួយផ្សព្វផ្សាយពធរហូតមកដល់សពថ្ងៃនេះសំពើបាត់ប៉ុន្តែនៅសំប៉ានហើយបើថាយើងអត់មានសម្បានទេអាងទៅសម្ពើធំតែហ្មងសម្ពើលិចទៅបាត់ងាប់អស់មានស្អីទៀតឃើញទេដូចនៅក្នុងពុទ្ធសាសនាហ្នឹងគេថាសម្ពើលិចបាត់តែប៉ុន្តែសម្បានអត់បាត់ទេចូលទៅតាមច្រកលហកនឹងអញ្ចឹងវិលមកវិញអញ្ចឹងដើម្បីអប់រំមនុស្សម្នាក់ដែលកំពុងធ្វើខុសឬក៏បញ្យលពីផ្លូវណាល្អមួយនោះបងអូនមិនអាចក្រាន់តែយកទស្សនៈដែលយល់ថាត្រឹមត្រូវបានឬក៏គាត់ថាអញមានចង់បានអីពីឯងមិនអញប្រាប់នឹងតាមហីទៅកបុតកបុយអញ្ចឹងវាមិនគ្រប់ណាបងអូនដូចរឿងរបស់តបោះដែលទៅជួយអ្នកចម្លងទូកនោះអ្នកចម្លងទូកគាត់ចេះតែមួម៉ៅពីព្រោះគេជិះហើយគេចេះតែមិនអោយលុយតែចឹងតបោះហ្នឹងចង់ទៅប្រាប់ដល់ទៅប្រាប់ទៅសួរថាអ្នកឯងចេះតែខាតមិនសូវបានលុយឬថាហ្នឹងហ่ะអញ្ចឹងចន្លងយើងទៅយើងនឹងឲ្យលុយជានិច្ចដល់ចន្លងទៅគាត់ចង់ប្រាប់វិធីរោស៊ីវិធីរោស៊ីហ្នឹងធ្វើម៉េចកុំឲ្យវាខាតលុយហ្នឹងលើដល់ហើយឲ្យលុយមកយើងមិនឲ្យលុយតែមួយពេលទេយើងឲ្យលុយជានិច្ចអើបានជានិច្ចល្អឲ្យមកចឹងលុយចនិចនេះមិនមែនលុយទេគឺកំណត់ម៉េចអ្នកឯងក្រោយមុននឹងចម្លងយកលុយឲ្យហើយអញ្ចឹងមិនចេះខាតទេអញ្ចឹងហ៎អើប៉ុនអញ្ចឹងឲ្យលុយមកទេអាហ្នឹងឯងលុយចនិចយកចង់មកនិយាយកុហកអញផងហ៎បោកប្រាស់វៃដាល់ចំមាត់ពីរបីដៃដួលសន្លប់ឈឹងសុទ្ធតែពាក្យហ្នឹងត្រូវអត់ត្រូវប៉ុន្តែយើងអត់មើលបុគ្គលប៉ុណ្ណឹងយើងនៅតែល្ងងដដែលហ្នឹងមិនចេះអីចេះតែរឿងនោះមួយប៉ុន្តែរឿងបញ្ចូលកំណត់យើងអត់ចេះយើងមើលបុគ្គលផងមើលបានសន្លប់ទៅដឹងខ្លួនមកវិញមកអ្នកស្រុកមកជួយរឹតជួយអីចឹងទៅឡើងអង្គុយបានណែនាំមនុស្សក្នុងភូមិនឹងថាមនាលអ្នកទាំងឡាយពាក្យត្រឹមត្រូវមិនមែនចេះតែនិយាយទេត្រូវមើលកាលត្រូវមើលបុគ្គលត្រូវមើលបរិស័ទពេលណាគួរនិយាយពេលណាមិនគួរនិយាយមិនមែនថាឲ្យទៅកំណត់ត្រូវហ្នឹងគេស្ដាប់យើងទាំងអស់ទេណាត្រូវមើលបុគ្គលទៀតបើមិនដូច្នេះអ្នកអាចគ្រោះថ្នាក់បែកមាត់ដោយអាត្មាអញ្ចឹងនឹងព្រោះមនុស្សល្ងងច្រើននៅក្នុងលោកនេះវាអញ្ចឹងហើយហើយអ្នកចេះពិតប្រាកដហ្នឹងមិនមែនចេះតែកំណត់ទេត្រូវចេះវិធីសាស្ត្រក្នុងការប្រាប់គេទៀតហើយមិនមែនត្រឹមតែឯងតាមមិនតាមក៏ហីតែអញគ្មានចង់បានបែរអីពីឯងពាក្យហ្នឹងវាមិនគ្រប់គ្រាន់ទេពាក្យហ្នឹងវានៅតែអត់ចេះដដែលនឹងឯងមានអ្នករឹងតឹងដដែលនឹងឯង
chẳng bệ sa mà sam put nó chuyện ca bỏ ông tu pro mình đâu mình để bỏ ông pro cầm lăng khăng ngà mình pro để chọn ban bằng chương prap kê tê thì họ đôi chỉ bị khom ông tu ban ban nơi tè bỏ nẹt cái xe nó lục prap về bẩm bẩm cho nam kìm đại hay cái ấy đó lục chọn ban ấy lục chọn ban để ao mình để nó bu cố nó vẫn suy thần lục prang nó prang đầm bay ở vậy to suy đầm bay ở vậy lục bên chọn ban ấy một lục một luôn lục cái này. ឬក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅប្រោសអុរវេលកសបៈអញ្ចឹងប្រើបដិហានឹងប្រមាណដូចជាប៉ុន 500 ឬក៏ 3000 ចេះមកមិនចាំច្បាស់បានគាត់ថាធ្វើគ្រប់បែបយ៉ាងបងធ្វើគ្រប់បែបយ៉ាងដោយសេចក្តីអត់ធន់ឃើញទេមិនសួរថាព្រះអង្គបានចង់បានអីពីនឹងថាអត់ទេគណៈព្រះអង្គឃើញថានេះមានបរិស័ទច្រើនបើកាលណាប្រោសបានតែនឹងនេះម្នាក់ នេះឯងនឹងជួយការងារតថាគតជួយនឹងជួយមិនជួយរកអីមកឲ្យព្រះអង្គគឺគូជួយផ្សព្វផ្សាយពធនោះណាអញ្ចឹងទេហើយក៏ព្រះអង្គទៅទៀតអត់មានចង់បានអីពីនឹងទេដូចជាព្រះអង្គទៅប្រោសពរិជាទៅប្រោសសេនាបតីសុទ្ធតែព្រះអង្គបានចង់ទៅបានអីថាមិនចង់បានអីទេប៉ុន្តែគាត់នឹងឃើញប្រយោជន៍ថាបើបាននឹងម្នាក់អ្នកនឹងអាចចែកចាយគំនិតដល់អ្នកដទៃដូចអាត្មាមកអាមេរិកនេះអញ្ចឹង ບ້ານມະເນະມະເນະສະບາຍຈິດນະຍັດຍົມໃຫ້ສະບາຍຈິດສະບາຍຈິດໄໝສະບາຍຈິດຈຽງຍັດຍົມທໍາມະດາໄດ້ກໍອັດແຈ້ນະບ້ານ professor ມួយມួយບ້ານຄູມួយມួយບ້ານມួយນັ້ນຄືວ່າອ້ອຈາຫມອງຜູ້ອີ່ຜູ້ກອດອາດໃຈໃຈກຳນິດນັ້ນຕໍ່ໂຕຕິດບ້ານເວສະບາຍສະບາຍຕັ້ງນັ້ນແຕ່ມັນສະບາຍບ້ານອີ່ແຕ່ຕືການາດາຈັ່ງແນ່ບ້ານອັງສິນຍາບ້ານໃສໆກອດມາຮຽນຈັ່ງໃຫ້ດອກກອດຍົນເດກອດອາດສຶກເສຊິສະເພົກອດອາດ แน่นอนมนุษย์เชิญទៀតបានមនុស្សវាមានទឹកមាត់ប្រៃមិនបាច់ជ្រើនេះមនុស្សបានមួយមួយអញ្ចឹងល្អមែនទែនហ្មងឯឆ្នាំទៅមិញមកទៅខាងខាងណានេះញាតិញោមប្រាប់ថាគាត់ជា ប្រដាល់ឲ្យនឹងគេបានយកទៅចែកចាយទៀតតែប៉ុណ្្នឹងឯងនឹងចឹងអញ្ចឹងទីមួយគ្រាន់តែឃើញគេខុសក៏មិនតន់គ្រប់យើងគ្រាន់តែមានគំនិតចង់ផ្ដាល់ឲ្យគេក៏មិនតន់គ្រប់យើងត្រូវដឹងវិធីសាស្ត្រក្នុងការផ្ដាល់គំនិតឲ្យគេទៀតនឹងចឹងមិនត្រឹមថាយើងទៅផ្សាយតើយើងចង់បានអីពីគេបានយើងផ្សាយយើងមិនចង់បានអី និយាយមិនក៏បានឲ្យខឹងៗទៅអីក៏អីទៅអានឹងអានឹងមិនដឹងថាមិនចេះអញ្ចឹងយើងមិនយល់ពីមនុស្សនៅតែអត់មានមេត្តាធម៌អញ្ចឹងហ្នឹងណាដូចយើងដូចអាត្មានិយាយអញ្ចឹងថាដូចពេទ្យគេព្យាបាលអញ្ចឹងចំណុចខ្លះជៀសមិនឲ្យឈឺម្បានទេប៉ុន្តែមុននឹងជៀសមិនបានគេត្រូវប្រើវិធីសាស្ត្រឲ្យអស់ជាងកែគេត្រូវឲ្យលេបថ្នាំឬក៏ការបន្តសេរ៉ូមនឹងជៀសវាងការផ្លាត់សរសៃផ្លាត់អីអញ្ចឹងទៅគេត្រូវដាក់មជុលជួរហ្ន
chạ năng với chữ tay mình thói bị chữ chớn một chữ tịch năng chẳng và bút còn chẳng và ông cả lại khác chia ca chữ mà rồi thế như vậy tới vẫn còn tha cứ chi huyên ở ở là tập hiệp nhận đó mình an miền nè thay dương miền trong ban ấy bị anh phải bị sẽ đáp hay tới ấy anh chẳng mày này mình xong cụ chuyện nè ập rum sẽ là thua thế nên cái hơi tham phải tham mạnh nó về tôi là bảo ôn khuôn anh vô đăng nữa vô đăng thật tác ôn cực tham mạnh bên trong phải kề nâng hay bị thì sao tầm bốn cứ trâu khuôn phơi khuôn anh ôi là ô hay ôi chỉ ti sờ lạnh bỏ kề tiết nữa bờ mình chỉ ti sờ lạnh bỏ kề đấy bây giờ dân trâu bên á có việc ở bây giờ đè chân bình đăng chờ.